លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសស្នើសុំផែនទីកម្ពុជាពីប្រទេសមហាអំណាចដើម្បីយកមកផ្ទៀងផ្ទាត់ជុំវិញវិវាទព្រំដែនរវាងកម្ពុជានិងវៀតណាមប្រជាពលរដ្ឋស្វាគមន៍ចំពោះចំណាត់ការនេះលើពីនេះទៅទៀតទាំងអ្នកនយោបាយប្រជាពលរដ្ឋនិងអង្គការក្រៅរដ្ឋាភិបាលហើយចំហររបស់លោកហ៊ុនសែននៅពេលនេះថាជាការទទួលខុសត្រូវសម្រាប់ជាតិមាតុភូមិលោកមមមនីរដ្ឋរាជការពុស្ដាជុំវិញការយល់ឃើញរបស់ពលរដ្ឋនៅពេលលោកហ៊ុនសែនប្រតិកម្មជុំវិញវិវាទព្រំដែននេះបាទសញ្ញាគាត់បានយកផែនទីមកពុតពងមើលផាដីខ្មែរយើងក៏ល្អដែរបងបើយើងដឹងច្បាស់ណាមួយខ្ញុំក៏មិនសូវយល់ដែរកន្លែងនឹងដែរបងក៏គឺផ្សាយអីបើរហូតមកដល់ពេលនេះនៅពុំទាន់មានការឆ្លើយតបបែបណាពីប្រទេសមហាអំណាចដែលរដ្ឋាភិបាលបានស្នើសុំផែនទីកាលពីថ្ងៃទី15កក្កដាដើម្បីផ្ទៀងផ្ទាត់ក៏ដោយចុះមកជាឋានទូទៅវិញក៏សង្កល់ថាអន្តរាគមរបស់ប្រមុខរដ្ឋាភិបាលនៅពេលនេះគឺជាការធ្វើឡើងចំពេលដែលប្រទេសទាំងពីរគឺកម្ពុជាវៀតណាមកំពុងមានវិវាទដល់ចម្រូងចម្រាសជុំវិញការកំណត់បង្គោលព្រំដែនដ៏ស្មុគស្មាញនេះជុំវិញវិវាទព្រំដែននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ចំហចុងក្រោយរបស់លោកថាបើទោះជាការបោះបង្គោលព្រំដែនដែលបានដំណើរការរួចបានប្រមាណ 83% គិតមកដល់ពេលនេះក្តីក៏ប៉ុន្តែបើបានផែនទីផ្ទៀងផ្ទាត់ហើយរកឃើញថាចំណុចដែលបានបោះរួចនោះមានភាពមិនត្រឹមត្រូវគឺកម្ពុជាមានសិទ្ធិស្នើឲ្យសើរឺឡើងវិញជំហររបស់រដ្ឋាភិបាលនៅពេលនេះគឺនៅមិនទាន់គិតដល់ដំណើរការបោះបង្គោលព្រំដែនដែលនៅសេសសល់ប្រមាណ 17% ទៀតនៅឡើយផងតែទិន្នកិច្ចអន្តរការគមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមានការយល់ឃើញខុសៗគ្នារបស់ប្រជាពលរដ្ឋអ្នកនយោបាយនិងអង្គការមិនមែនរដ្ឋាភិបាលអ្នកខ្លះយល់ឃើញថាលោកហ៊ុនសែនប្រឹងប្រែងនេះធ្វើឡើងគ្រាន់តែដើម្បីស្ដារប្រជាប្រិយភាពឬស្វែងរកការគាំទ្រសម្រាប់ការធ្លាក់ចុះសម្ដែងឆ្នោតដ៏ធ្ងន់ធ្ងរពុំធ្លាប់មានក្នុងប្រវត្តិនយោបាយប៉ុណ្ណោះរបស់គណបកកណ្ដាលអំណាចជា30ឆ្នាំមួយនេះក៏ប៉ុន្តែផ្ទុយពីនេះវិញអ្នកតាមដាននយោបាយខ្លះយល់ឃើញថាប្រតិកម្មរបស់ប្រមុខរដ្ឋាភិបាលនេះគឺជាការទទួលខុសត្រូវចំពោះជាតិនិងពលរដ្ឋភាពទឹកដីដែលចាត់ទុកថាជាជំហរដ៏កម្រនិងគួរបីទទួលបានការលើកទឹកចិត្តក្នុងប្រវត្តិនយោបាយរបស់លោកទៅវិញរស់នៅក្នុងទីក្រុងភ្នំពេញលោកខេងម៉ាកឲ្យដឹងការពីថ្ងៃទី16កក្កដាថាលោកពេញចិត្តចំពោះការទទួលខុសត្រូវរបស់លោកហ៊ុនសែននៅពេលនេះក៏ប៉ុន្តែថាបើលោកនាយករដ្ឋមន្ត្រីគិតគូរពីរឿងព្រំដែននេះតាំងពីដើមរហូតមកប្រហែលជាពុំមានភាពស្មុគស្មាញបែបនេះសម្រាប់កម្ពុជានោះទេជានេះទៀតលោកហ៊ុនសែនក៏នឹងជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រជាមេដឹកនាំដ៏ល្អថែមទៀតផងខ្ញុំយល់ឃើញថាវាជារឿងល្អហើយនាយករដ្ឋមន្ត្រីគួរតែធ្វើរឿងនេះយូរហើយមិនត្រូវទុកបណ្ដោយឲ្យវៀតណាមធ្វើតាមតែអំពើចិត្តទេហើយចុងក្រោយនេះគណៈបដិជនដូចលើថាមានជំទាស់គ្នានៅក្នុងបកហ្នឹងរឿងព្រំដែនហ្នឹងចឹងសូមបាយលោកនាយករដ្ឋមន្ត្រីហ្នឹងមានគំនិតនឹងល្អណាស់គំនិតរបស់វិញបានទីពិតប្រកបនឹងឲ្យមានរហូតកុំឲ្យមានការបាត់បង់ទឹកដីខ្មែរតទៅទៀតប្រហាក់ប្រហែលគ្នានេះដែរប្រជាពលរដ្ឋរស់នៅក្នុងទីក្រុងភ្នំពេញផ្សេងទៀតសារតោចំពោះសេចក្តីសម្រេចរបស់ប្រមុខរដ្ឋាភិបាលជុំវិញការទទួលខុសត្រូវលើការខ្វែងគិតលើគ្នាអំពីការកំណត់បង្គោលព្រំដែនជាមួយវៀតណាមនេះពួកគេចាត់ទុកថានេះជាភាពក្លាហានដែលប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រមុខរដ្ឋាភិបាលហ៊ានប្រឈមចំពោះមុខប្រជាភាពមិនត្រឹមត្រូវជាមួយវៀតណាមជុំវិញវិវាទព្រំដែនដូចនេះហើយគាត់ធ្វើចឹងបានល្អណាស់គាត់ធ្វើមិនខ្លះឲ្យបានច្បាស់លាស់យើងមិនអាចឲ្យបាត់1មីលីម៉ែត្រទៅដល់ប្រទេសជិតខាងទេយើងការពារទឹកដីរបស់យើងគាត់ថាខ្ញុំថាសប្បាយចិត្តដែរដែលគាត់មើលឃើញពីផែនទីដែលគេថាវៀតណាមវាកលព្រំទល់យកមកចូលដីខ្មែរអីចឹងគឺចង់បានទៀងទាត់ផែនទីពិតប្រាកដមើលនេះជាសំណើលើកទី2ហើយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្នើសុំផែនទីដើម្បីផ្ទៀងផ្ទាត់រោគភាពខននឹងត្រូវលើការខ្វែងគំនិតគ្នាអំពីការកំណត់បោះបង្គោលព្រំដែនជាមួយវៀតណាមដែលពុំធ្លាប់មានពីមុនមកពីខិតចំនួន3ដាច់ដោយឡែកពីគ្នាដែលផ្ញើទៅប្រធានាធិបតីសហរដ្ឋអាមេរិកប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនិងនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសកាលពីថ្ងៃទី15កក្កដានោះគឺខ្លឹមសារដូចគ្នាលិខិតដែលបានផ្ញើទៅអង្គការសហប្រជាជាតិកាលពីថ្ងៃទី6កក្កដាដែរទាំងគណៈបកនយោបាយដែលមានសម្លេងភាគតិចនៅក្នុងរដ្ឋសភានិងអង្គការសង្គមស៊ីវិលដែលជាជាញយតែងរិះគន់ជំហររបស់រដ្ឋាភិបាលថាមិនដែលខ្វល់ខ្វាយពីពលរដ្ឋភាពទឹកដីនោះក៏ប៉ុន្តែនៅពេលនេះមិនដូច្នេះឡើយក្រុមអ្នករិះគន់ចាត់ទុកថាសេចក្តីសម្រេចរបស់លោកហ៊ុនសែនគឺជាការគួរឲ្យកោតសរសើរទៅវិញលោកអ៊ុំសំអាតតំណាងរាជគណៈបកសង្គ្រោះជាតិយល់ឃើញថាប្រមុខរដ្ឋាភិបាលធ្វើត្រូវក្នុងកិច្ចការព្រំដែននៅពេលនេះក៏ប៉ុន្តែលោកទៀមទាឲ្យលោកហ៊ុនសែនត្រូវបំពេញភាពខ្វះខាតមួយចំនួនទៀតក្នុងនោះរួមមានត្រូវពិនិត្យឡើងវិញពីសន្ធិសញ្ញាបំពេញបន្ថែមដែលកម្ពុជាធ្លាប់ធ្វើជាមួយវៀតណាមជាដើម
ក៏សូមឲ្យគាត់សូមអធិជនទៀតពីលោកចោលពីជំនាញពេញតាមឆ្នាំ2005ដែលជាដើមចោមនៃការបាត់បង់ទីដីព្រោះលោកគាត់បានគាត់ក៏លូដែរថាយួនគេអត់សូមយកផ្សេងនឹងទេដែលសម្បត្តិដោយផែនទីខ្លះនៅលើប៉ុនមកឡងមកអង្គការសហគមន៍ជាតិគេគេអត់ឯងឆ្នាំ83បាទផលចាប់ឆ្នាំនោះមិនថាយកបន្លាយ9ឯងបន្លាយទៅផ្សេងទេមកបន្លាយ9មកប៉ុនម៉ែទៀតអានៅអត់ប្រមដែរព្រោះទី2សូមឲ្យប្រកាសគណៈកម្មាធិការព្រំដែនចម្រុះដែលមានជាទីខាង រដ្ឋបាលស្នាក់ប្រជាឆាំងសង្គមស៊ីវិលហើយនិងអ្នកជំនាញខ្លួនឯងដើម្បីបោះអង្គជាមួយវៀតណាមមានលំដាប់ទៀតហើយឯកភាពជាតិនោះលំដាប់ទី2ចំណុចទី3សូមចំណងពោលគាត់ធ្វើមួយជំហានទៀតគឺបដិងទៅតុលាការយុតិធម៌អន្តរជាតិ តើតូចំណាត់ការរបស់ប្រធានគណៈបកប្រជាជនកម្ពុជាដែលហ៊ានប្រតិកម្មប្រឆាំងភាពមិនត្រឹមត្រូវរឿងព្រំដែនជាមួយវៀតណាមដែលជាមិត្តដ៏ជិតស្និទ្ធរបស់គណៈបកប្រជាជនកម្ពុជាបើទោះជាបែបណាលោកទឹកទៀវយល់ឃើញថាការភ្ញាក់រលឹកឡើងវិញនៅពេលនេះរបស់លោកហ៊ុនសែននៅតែពុំទាន់អាចមានឈ្មោះថាវីរៈបុរសសម្រាប់កម្ពុជានៅឡើយទេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតសម្រាប់គាត់គឺមកដល់ពេលនេះទើបតែគាត់បង្ហាញ
งโกพรมแดนมีบ้านเพียงแต่สักที่รอยได้ตัวก็ทั้งน้าตัวองค์การสถิติหนึ่งเอาดึงเชิงนู้นแผนที่เดิมโกนั้นลูกบ้านดมกอลตกดมใบโยมออกเตียงตัวเปียปอนสำนักระบบประมุขรัฐบาลนี่กี่นู้นรองจำมือสันสไตล์ประเทศมหาอำนาจแจ้งใบบุกรวมเตียงองค์การสหประชาชาติทองหนึ่งคลายต่อแบบน้าจุดพวกไก่อันตรายก้มระบบกัมพูชีหรือไปเลยอย่างนาคาอันตรากรมระบาดโลกคนแสนขนงเรื่องปรมแดนนี่เพื่อล้างจำเป็นได้กับดาวในจุดโลกปรมแดนจับประเด็นก็กระลังวิ่งเราตามสายบรรจุปรมแดนมวยจำนวนสำหรับเป็นจมูกคะแนนนี่อาเกลิคาติกาในองค์การสหประชาชาติลูกบานกีมูนก็กำปองตามด่านตีพฤติการในจุดโลกปรมแดนเราเวียงกัมพูชีนึงเวียดนามนี่ได้ขยมมอมมณีรัฐบรรทุกอาซีสไร